នេះព្រឹកថ្ងៃទី 23ខែកញ្ញាឆ្នាំ2020រដ្ឋបាលខេត្តពោធិ៍សាត់បើកកិច្ចប្រជុំគណៈកម្មការវារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយនៅស្រុកវាវែងក្រោមអធិបតីភាពអាយដាមមកធននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ក្នុងកិច្ចប្រជុំនេះមានការចូលរួមពីលោកគឹមមីយ៉ុងអ៊ីលអគ្គនាយកក្រុមហ៊ុន SPSP ស្ទឹងពោធិ៍សាត់ហៃដ្រូ លោកលោកស្រីអភិបាលរងខេត្តអភិបាលស្រុកលោកប្រធានអនុប្រធានមន្ទីរពាក់ព័ន្ធជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3លោកនាយករដ្ឋបាលលោកមេភូមិមេឃុំនិងចៅសង្កាត់ជាច្រើនអ្នកទៀតនៅសាលប្រជុំសាលាខេត្តពោធិ៍សាត់របៀបវិរៈនៃកិច្ចប្រជុំរួមមានចំនួន2 1 ផ្សព្វផ្សាយសេចក្តីជូនដំណឹងស្ដីពីការទទួលពាក្យរបស់បងប្អូនប្រជាពលរដ្ឋដែលបានកាន់កាប់និងអាស្រ័យផលជាក់ស្ដែងលើទីតាំងដីគម្របព្រៃឈើនិងតំបន់ការពារធនធានធ
អភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាសូមឲ្យលោកអភិបាលស្រុកលោកមេឃុំមេភូមិកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលពាក់ព័ន្ធទៅលើបញ្ហាដីបើសិនជាអនុវត្តយកអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោមកធ្វើជាអាជីវកម្មគឺត្រូវចំណាត់ការតាមវិធានការផ្លូវច្បាប់នៅផ្នែកខាងលើនេះយើងឃើញថាមានភាពអនាធិបតេយ្យច្រើនណាស់ជាពិសេសនៅស្រុកវាវែងឯកឧត្តមមានប្រសាសន៍ទៀតថាឲ្យលោកអភិបាលស្រុកជាមួយនឹងលោកប្រធានមន្ទីរបរិស្ថានដែលដីនៅតំបន់នោះស្ថិតនៅដែនអភិរក្សត្រូវគ្រប់គ្រងនិងពិនិត្យឲ្យបានល្អចំពោះបញ្ហាការដើរចុះពិនិត្យទៅលើក្បាលដីគឺសូមឲ្យមានការត្រួតពិនិត្យដែលមានគណៈកម្មការច្បាស់លាស់ចំពោះបញ្ហាក្បាលដីទាំងអស់នោះមន្ទីរពាក់ព័ន្ធត្រូវធ្វើសុំស្នើផែនទីមករដ្ឋបាលខេត្តដើម្បីឲ្យរដ្ឋបាលខេត្តធ្វើការត្រួតពិនិត្យថាតើធ្វើសុំស្នើឡើងទៅឬក៏មិនធ្វើសុំស្នើឡើងទៅលោកខុតឧសភានាយករដ្ឋបាលខេត្តបានអានសេចក្តីជូនដំណឹងលេខ03820សចនខពសស្ដីពីការទទួលពាក្យរបស់បងប្អូនប្រជាពលរដ្ឋដែលបានកាន់កាប់និងអាស្រ័យផលជាក់ស្ដែងលើទីតាំងដីគម្របព្រៃឈើនិងតំបន់ការពារធនធានធម្មជាតិដែលស្ថិតនៅដែនសមត្ថកិច្ចក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងបរិស្ថានសេចក្តីសម្រេចលេខ05320សសរខពសស្ដីពីការបង្កើតក្រុមការងារអនុក្រុមការងារនិងលេខាធិការដ្ឋានខេត្តដើម្បីអនុវត្តសំណងការតាំងទីលំនៅថ្មីជូនប្រជាពលរដ្ឋនិងហេដ្ឋារចនាសម្ព័ន្ធសាធារណៈដែលរងផលប៉ះពាល់ពីគម្រោងវារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយនៅស្រុកវាវែងខេត្តពោធិ៍សាត់លោកអឹងកំលៀងអភិបាលរងខេត្តបានថ្លែងថាគម្រោងវារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយសិក្សាដោយក្រុមហ៊ុនស៊ីវ៉ានិងបានចុះកិច្ចព្រមព្រៀងជាមួយនឹងក្រសួងបរិស្ថានការសិក្សានេះមានតាំងពីឆ្នាំ2017កន្លងមកនេះយើងសិក្សាចប់ដែលក្រសួងបរិស្ថានបានចេញផែនទីចំនួនដី 9,300 ជើងហិកតាជូនទៅក្រុមហ៊ុនដើម្បីធ្វើការវិនិយោគវារីអគ្គិសនីលោកបានថ្លែងទៀតថាក្រុមហ៊ុននេះទទួលបានកូកាអនុញ្ញាតពីប្រមុខរដ្ឋាភិបាលក៏ដូចជាសភា CBC ក្រសួងបរិស្ថាននិងក្រសួងរ៉ែនិងធម្មពលដែលមានឯកសារគ្រប់គ្រាន់ក្រោយសិក្សាឆ្នាំ2017នេះក្រុមហ៊ុនបានគ្រោងនិងពង្រីកវិសាលភាពនៃការផលិតវារីអគ្គិសនីបន្ថែមទៀតគម្រោងនេះមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន347គ្រួសារស្មើនឹង1436នាក់ស្រី723នាក់ត្រង់ចំណុចស្ទឹងថ្មីដូននៀកតាំងយ៉កនិងទួគ្រោះនៅឃុំប្រម៉ោយស្រុកវាវែងខេត្តពោធិ៍សាត់ក្នុងកិច្ចប្រជុំនេះលោកគីមីយ៉ុងអ៊ីលអគ្គនាយកក្រុមហ៊ុន SPSP ស្ទឹងពោធិ៍សាត់ Hydro Power មានប្រសាសន៍ថាក្នុងនាមក្រុមហ៊ុនបានសិក្សាដើម្បីកសាងគម្រោងនេះមានរយៈពេល10ឆ្នាំមកហើយនៅចុងឆ្នាំ2017និងបានសិក្សាគម្រោងនេះម្ដងទៀតជាលើកចុងក្រោយក្នុងឆ្នាំ2020នេះក្រុមហ៊ុននឹងពង្រឹងសហការជាមួយអាជ្ញាធរពាក់ព័ន្ធនិងអនុវត្តតាមការសម្រេចនានារបស់រដ្ឋបាលខេត្តអាយដាមៅធនិនអភិបាលខេត្តមានប្រសាសន៍ថាក្នុងនាមអាជ្ញាធរខេត្តមានការគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងវារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់ប្រើប្រាស់ក្នុងភូមិសាស្ត្រក្នុងខេត្តពោធិ៍សាត់និងអាចចែកចាយទៅប្រើប្រាស់នៅទូទាំងប្រទេសដែលមានអនុភាពផលិតថាមពលបាន80មេហ្គាវ៉ាត់អាយដាមមានប្រសាសន៍ទៀតថាទីតាំងលំនៅឋានថ្មីដែលត្រូវផ្ដល់ជូនពួកគាត់សូមឲ្យក្រុមហ៊ុននិងភាគីពាក់ព័ន្ធត្រូវចុះសិក្សាជាថ្មីម្ដងទៀតថាតើដីនៅតំបន់នោះមានអំណោយផលទៅលើដំណាំកសិកម្មអ្វីខ្លះឯកឧត្តមសំណងពដល់ក្រុមហ៊ុន SPSP ស្ទឹងពោធិ៍សាត់ Hydro Power របស់កូរ៉េសាងសង់ផ្ទះជូនប្រជាពលរដ្ឋគម្រូមួយខ្នងសិនដើម្បីឲ្យគណៈកម្មការចុះត្រួតពិនិត្យនិងវាតម្លៃឯកឧត្តមសូមឲ្យតំណាងក្រុមហ៊ុនវិនិយោគរាល់ការងារក្នុងការសាងសង់វារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយត្រូវមានកិច្ចសហការល្អជាមួយនឹងក្រុមការងារអនុក្រុមការងារលេខាធិការដ្ឋានឬអាជ្ញាធរដែនដីដើម្បីពន្លឿនការងារនិងបញ្ជានៅហានិភ័យនៃការអនុវត្តគម្រោងមួយនេះ